ដល់កីឡាករទាំងពីរបាទវិតពុនដឿនមកគឺក្រហមប្រឆៅបង់គូលគីវបាទតែជាកីឡាករនៃព្រះរាជាណាចក្រថៃអរគុណដល់ការចូលរួមទស្សនារបស់ទស្សនិកជនដែលតែងតែមកគាំទ្រផ្ទាល់បាននៅសង្វៀនរស្ថាននីទូរទស្សន៍អាស៊ីអាគ្នេយ៍សូមអរគុណបាទចំពោះការតាមដានទស្សនាត្រៀមប្រព្រឹត្តគួររបស់ទូរទស្សនិកជនបាទដែលជាការចូលរួមបាទអន្តរជាតិទី2ក្នុងការអភិរក្សនិងថែរក្សានៅបាទក្បាច់គុណបុរាណខ្មែររបស់យើងបាទរដ្ឋទឹកទី1រ៉ានវ៉ាន់ប្រជាយនិងបណ្ឌិនតែមិនជួយស្វែងរាប់ជើងក្រោមបាទប្រជាលួចឆ្វេងបាទមើលលួចឆ្វេងឆ្វេងតែឆ្វេងមួយជើងលួចឆ្វេងបាទបើឌឿនឆ្វេងណាចូលធំទឹកបាទពីមើលតែមួយជើងណាទៀតលួចឆ្វេងស្ដាំទឹកគុយបើទៅផ្លប់មួយកងឆ្វេងទៅវិញពីប្រជាលោកមៃខំបណ្ឌិនឆ្វេងពេលឆ្នាំឆ្វេងគាត់ឆ្វេងបាទមិនទៀនគាត់ឆ្វេងមកយើងតាមទៀតបាទទៅកម្លៃលោកដាក់ទាត់ចូលកម្លៃស្ដាំមួយទៀតបាទបណ្ឌិនចប់មុខតាត់គល់កំភ្លៅស្ដាំមួយលោកឆ្វេងម្ដងទៀតស្ដាំកំមុខតាត់ស្ដាំប្រជាជននៅតារាចូលរាក់ម្ជើងឆ្វេងតាត់គល់កំភ្លៅអត់បញ្ញាលោកមុខតាត់ឆ្វេងម្ដងតាត់ស្ដាំម្ជើងខាវឆ្វេងចូលមកវិញពីប្រជាជនបាត់តាត់ស្ដាំបាទទៅលើដងខ្លួនរូមកឯងស្ដាំរបស់ប្រជាជនលោកឆ្វេងស្រាំស្រាំបាទពលឿនលោកឆ្វេងទាត់គល់កំភ្លៅស្រាំមួយទៀតលោកស្រាំគាត់ឆ្វេងពលឿនហៅស្រាំមួយបាទគាត់ឆ្វេងរបស់ប្រជាជនលោកស្រាំអីស្រាំមួយទៀតមើលទាត់ឆ្វេងលោកស្ដាំទាត់ឆ្វេងទាត់ជើងកោមអូយចាប់ទឹកទី1 Round 2បាទទស្សនានៅទឹកទី2បាទ Round 2យ៉ាមកជើងចូលធំទឹកបាទទាត់ឆ្វេងលោកឆ្វេងជុងគងបាទយ៉ាងណាញ៉ែទៅម៉ៃចេញតែឆ្វេងលោកស្ដាំទាត់ជើងក្រោមបាទឆ្វេងទាត់ស្ដាំប្រូមកវិញបាទទាត់ស្ដាំយើងស្រាំធាក់ស្រាំយើងតាមទៀតយើងស្រាំទាត់ស្រាំប្រកងជាប់ជើងហើយទាត់ស្ដាំរោមកវិញមកពីប្រជាមុនដើរទាត់ស្រាំយើងតាមទៀតបាត់មកឯស្រាំឡើងជួងឆ្វេងពូនឿន
បាទតែយ៉ាងណាលោកម៉ាក់សមឿនញ៉ៃប្រម៉ៃចេញយ៉ាមកជើងឆ្វេងយ៉ាស្រាំត្រកងឡើងជង្គង់ទាត់ស្ដាំម្ដែមអើឆ្វេងទាត់គល់កម្លើអាលោកទាត់ស្ដាំមកជើងណាទៀតខើស្ដាំម្ដែមទៀតបាត់មកឯងទាត់ស្ដាំម្ដែមអត់បញ្ញាបាត់មកឯងទៀតកែងមួយទៀតបាទលោកស្ដាំរបស់ប្រជាសងទាត់គល់កម្លើសងវិញយេឆ្ងាញ់យើងឲ្យវាវាយបាទគាត់ស្នាមចូលចឹងនេះគាត់ជើងក្រោមសំមកវិញពីប្រជៅបាទបន្តទាត់ឆ្វេងទាត់ឆ្វេងប្រជៅសងជើងក្រោមលោកចលោឆ្វេងឆ្វេងមកម៉ៃគុំឡើងជង្គង់មួយស្នាមគាត់ឆ្វេងសំវិញពីប្រជៅទាត់ស្នាមមួយជើងបាទគាត់ឆ្វេងលោកស្នាមម្ដាយទាត់ស្នាមម្ដាយទៀតសងឆ្វេងមកវិញពីប្រយោគលោកទាត់ស្នាមលោកស្នាមប្រជាយសសើរប្រជាយនៅមុំដដែលបានអត់ចៃខ្វល់រន្ទះជើងរិងកលាតប៉ែទឹកត្រូវជាកម្មាដល់កំពុងថ្មីក្រៅនៅសុខភាពដល់ខ្លាំងខ្លាត្រីខសញ្ញាមកត់មានរសជាតិឈ្ងុយឆ្ងាញ់លឺគេបាទទស្សនានៅទឹកទី3យ៉ាឆ្វេងមកជើងលោកស្ដាំទាត់ស្ដាំទាត់ឆ្វេងលោកស្រាំទាត់ស្រាំមួយទៀតបាទពីបនឿនណាប្រាច់ចៅអត់ខ្ចីព្រឺបាទត្រកងយកយើងបាទផុតទៅហើយរុញទៅចេញណាបន្ទឹងសងឆ្វេងមួយជើងបាទពីប្រាច់ចៅលោកផ្លប់ស្រាំទាត់ជើងក្រោមបន្ថែមពីបនឿនទាត់ស្រាំចូលចង់ជានេះសងស្រាំមកវិញណាពីប្រាច់ចៅបាត់មកឯស្រាមរបស់បនឿនតាមលោកស្រាមយ៉ាមកយើងស្រាមយ៉ាស្រាមមួយទៀតបាត់ឆ្វេងទីបាទប្រជាឥឡូវនេះលោកម៉ាក់សមឿននៅជាអញ្ញាកណ្ដាលណាវាយគ្នាមិនឲ្យមកចលោចលោណាបាទឆ្វេងទាត់គល់កម្លើជង្គង់ល្អណាស់បាទជង្គង់ឆ្វេងយកគ្នាតមកាច់មិនដួលទៅណាទេបាទយ៉ាមកយើងចូលថងទឹកធាក់យើងចូលតាមទ្រូងគាត់ឆ្វេងគាត់ឆ្វេងសងស្ដាំទៅវិញហើយឆ្វេងលូកស្ដាំទៅបាទបណ្ឌិតហើយឆ្វេងណាពីប្រជាគាត់គល់ក៏ទៅផ្លប់មួយបាទលូកស្ដាំចោកកងជាប់ទៀតលូកស្ដាំធាក់ទៅចេញហើយយ៉ាគល់ក៏ផ្លូវធាក់ចូលចង់ទឹកមួយបាទពីបណ្ឌិតឆ្វេងស្រាំរបស់ប្រជាបាទបាត់មកឯងស្រាំរបស់បាត់ថែមឆ្វេងត្រកងជាប់ជើងហើយបាទគាត់ឆ្វេងរបស់ប្រជាវិញទៅចេញបាត់មកឯងស្រាំទាត់ស្រាំរ៉ែមបាត់កែងឆ្វេងបាត់កែងស្រាំឆ្វេងបាក់កែងស្រាំដែរមានចប់ទឹកទី3បាទទឹកទី4 round 4ដែលសណានទឹកទី4បាទ round 4
លោកឆ្វេងឆ្វេងប្រកងជាប់ជើងប្រឡែងខាវឆ្វេងលោកស្ដាំថែមឆ្វេងអូហូយណាបាត់ដៃរបស់បាទប្រជើមានលុំលុំទេបាទលោកឆ្វេងឆ្វេងបាត់មកកែស្ដាំខាវឆ្វេងសមមកវិញពីប្រជើលោកឆ្វេងឆ្វេងស្ដាំក្តាមមកវាឆ្វេងដល់វឹកកែងឆ្វេងពីកែងដល់តើចូលមកទៀតបាទមិនឆ្វេងក្បាលបាត់កែស្ដាំបាទរបស់ពលឿនខាវឆ្វេងខាវឆ្វេងលើកតងខ្លួនខាវឆ្វេងប្រជើបាទកាន់អោកាក់ឡើងជង្គង់ខាវលើកដងខ្លួនលូផ្ទៃមុខបាទពីព្រះចៅគាត់ឆ្វេងលូឆ្វេងប្រូទៅវិញទាត់គល់កម្លៅត្រកងជាប់ជើងលើកប៉ះជើងនេះនេះអឺហឺខាវទៅលើដងខ្លួនដងឆ្វេងទៅវិញឆ្វេងឆ្វេងមួយដៃស្ដាំមករបស់គូនឿនទាត់ឆ្វេងទាត់ឆ្វេងសមមកវិញបាទបាត់មកកែស្នាមរបស់មុនឿនចូលអោបជុំគងស្នាមរបស់មុនឿនចូលចង្កានីឡណាបាទជុំគងស្នាមមួយទៀតបាទលើកាដៀកកំបាទលោកម៉ាក់សមឿនញែកមួយម៉ៃចេញពីខររបស់អ្នកតស៊ូដល់អស្ចារ្យយ៉ាក់មកជើងឆ្វេងយ៉ាក់ស្នាមសងទៅវិញពីមុនឿនបាត់កែងឆ្វេងរបស់មុនឿនមុខរឹងមិនឆៃបែកបាត់កែងស្នាមមួយដៃឡើងជង្គង់ពីរជង្គង់បីជង្គង់បាទជុំគងស្នាមរបស់មនឿនតែលើញ៉ាងណាញៀចបំៃចេញហើយឆ្វេងខោឆ្វេងជុំគងជុំគងស្នាមជុំគងស្នាមជុំគងឆ្វេងជុំគងស្នាមជុំគងឆ្វេងជុំគងឆ្វេងជុំគងឆ្វេងជុំគងមួយទៀតបាទបូនឿនជុំគងឆ្វេងរបស់បូនឿនជុំគងស្រាមរបស់បូនឿនជុំគងជុំគងស្រាមមួយទៀតបាទជុំគងស្រាមជុំគងឆ្វេងបាទបូនឿនប្រើជុំគងបានល្អណាស់បាទធាក់ចូលតាមទ្រង់ពីរជើងទៅលើថងទឹកហើយលើដងខ្លួនជុំគុំឆ្វេងប្រូទៅវិញពីបូនឿនបាទសាច់របស់ប្រជើកំពុងតែសខ្ចីហ្មងបាទទៅជង្គង់ឡើងក្រហមបាទចាប់ទឹកគេបួនបាទទស្សនានៅទឹកប្រាច់ព្រាត់បាទ Final Round Final Round ធាក់ជើងឆ្វេងធាក់ឆ្វេងទៀតបូនឿនលោកឆ្វេងទាត់គល់កម្លៅទាត់មួយទៀតមើលឲ្យទាត់ខាវឆ្វេងលោកឆ្វេងប្រជើយាក់ធុងទឹកមកជើងមកពីបុរឿនបុនដឿនទាត់ស្រាំទាត់ឆ្វេងប្រូខាវឆ្វេងទាត់ស្រាំប្រូបាត់មកកែសំទាត់ឆ្វេងម្ដាយមុនឿនខាវលើដងខ្លួនលោកកញ្ចប់មុខម្ដាយពីប្រេសប្រជើហើយស្ដាំថែមឆ្វេងលោកឆ្វេងហើយឆ្វេងក៏ឆ្វេងគាត់ស្ដាំគាត់ឆ្វេងបាទប្រូទៅវិញហើយឆ្វេងអូយគាត់ឆ្វេងលោកស្រាំសងទៅវិញពលធ្ងៀមណែល្អណាស់បាទយកចប់មុខឡើងជង្គង់ឆ្វេងជង្គង់ស្រាំមុខមកជង្គង់ស្រាំសងមកវិញជង្គង់ឆ្វេងរបស់បុនឿនកាច់យ៉ាងណាក៏មិនទៅដែរបាទសម្រាប់ជំហររបស់ប្រជើរឹងបាទយ៉ាក់មកជើងថងទឹកនៅតាសម្ដៅលោកចប់មុខម្នៃគីឡូប្រមៃខុំទៅលើផ្ទៃមុខបុកស្ដាំទៅលើដងដងខ្លួនរាក់មកយើងស្ដាំណែមទៀតរាក់មកយើងស្ដាំណែមទៀតមករៃមករៃបាទមកជើងទៀតមើលមកជើងឆ្វេងត្រកងជាប់ជើងធាក់បញ្ចេញចលោចលោធាក់មកយើងស្ដាំ
យកស្រាំមកយើងដាក់ទៀតយកបញ្ចេញអេយកកែងបកណែណែបាទសក់ស្លាប់គេថាកែងបកសក់ស្លាប់គាត់ស្រាំពីបើនឿនបាទគាត់ស្ដាំមកយើងទៀតគាត់ស្ដាំមួយទៀតគាត់ស្ដាំមួយទៀតបាទបើនឿនគាត់ស្ដាំមួយទៀតចាក់មកយើងឆ្វេងចាក់មកយើងស្ដាំទៀតបាទចាក់ស្ដាំគាត់ទល់កំលើឆ្វេងបាទទឹកទី5ក៏បានបញ្ចប់បាទលោកលោកស្រីប្រិមត្តរទ័យសនិកជនជាទីក្រុមនឹងជាទីមេត្រីបាទ5ទឹកបានកន្លងផុតទៅហើយបាទឥឡូវនេះបាទលោកម៉ាក់សមឿនកំពុងតែប្រមូលពិន្ទុបាទពីចក្រមទាំង5បាទដែលដាក់បន្ទុកជូនដល់កីឡាករគូអន្តរជាតិទី2ដែលមានលោកព្រំសុធាលោកលងវន្ថានលោកខុនច័ន្ទកនុវត្តលោកយឹមសកុមនិងលោកដួងបូរីបាទចាំមើលថាតើបង្គោលកំហំឬក៏បង្គោលខៀវជាអ្នកទទួលជ័យជំនះបាទលោកលោកស្រីប្រិមត្តរទ័យសនិកជនជាទីគោរពនិងជាទីមេត្រីបាទលទ្ធផលគឺបង្គោលក្រហមវិទ្យាបុរឿនឈ្នះផាតប្រជើដោយពិន្ទុ